ដោយឡែកទំហំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងវៀតណាមគិតជាទឹកប្រាក់មានចំនួនសរុបចំនួនមួយគឺ83,000,000,000ដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆមាសទី1ពោលគឺមានការកើនឡើង ក្នុងនោះតនន័យពាណិជ្ជកម្មពីស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាបានបង្ហាញឲ្យដឹងថាទំហំពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសកម្ពុជានិងប្រទេសវៀតណាមមានចំនួនគិតជាទឹកប្រាក់សរុបចំនួន1,83,000,000ដុល្លារសហរដ្ឋអាមេរិកនៅឆមាសទី1ឆ្នាំ2013ចាស់គឺមានការកើនឡើងពី1,694,000,000ដុល្លារអាមេរិកនៅឆមាសទី1កាលពីឆ្នាំមុន ចំពោះតនន័យនេះបានបញ្ជាក់បន្ថែមថាពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជាវៀតណាមនៅឆមាសទី1ឆ្នាំ2013គឺមានការកើនឡើងប្រមាណ8%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន មន្ត្រីស្ថិតិពាណិជ្ជកម្មនៃស្ថានទូតវៀតណាមនៅកម្ពុជាលោកត្រាន់ទូបានឲ្យដឹងថាសន្ទុះកំណើនយឺតនៃទំហំពាណិជ្ជកម្មនៅពេលនេះមិនមែនដោយសារតែប្រទេសទាំងពីរបានងាកចេញពីកិច្ចសហការផ្នែកពាណិជ្ជកម្មនោះទេប៉ុន្តែវាដោយសារតែការស្រុតចុះនៃសកម្មភាពសេដ្ឋកិច្ចនៅប្រទេសវៀតណាមដែលនាំឲ្យការផលិតនិងការនាំចូលធ្លាក់ចុះ លោកបានបញ្ជាក់ថាកំណើននេះហាក់មានកម្រិតទាបបើធៀបទៅនឹងអត្រាកំណើនមុនៗពីព្រោះថាសន្ទុះកំណើនយឺតនាពេលនេះគឺដោយសារតែការប្រើប្រាស់នៅក្នុងប្រទេសវៀតណាមធ្លាក់ចុះដែលត្រូវកាត់បន្ថយការនាំចូលទំនិញនិងសេវាកម្មពីក្រៅប្រទេសឧស្សាហកម្មផលិតនិងកែច្នៃផលិតផលនានាបានកាត់បន្ថយការនាំចូលផលិតនៅវត្ថុធាតុដើមពីកម្ពុជា យោងតាមលោកកុងពុធិរាដែលជាប្រធាននាយកដ្ឋានស្ថិតិនៃក្រសួងពាណិជ្ជកម្មកម្ពុជាបានបញ្ជាក់ប្រាប់សារព័ត៌មានក្នុងស្រុកកាលពីដើមសប្តាហ៍នេះថាផលិតផលនាំចេញរបស់កម្ពុជាភាគច្រើនជាផលិតផលកសិកម្មចំណែកឯផលិតផលដែលកម្ពុជាយើងនាំចូលពីប្រទេសជិតខាងវិញភាគច្រើនជាផលិតផលសម្រេចសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃនិងគ្រឿងឧបភោគបរិភោគមួយផ្នែកធំ គរំលឹកដែលថាទំហំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជាវៀតណាមសម្រាប់ជាទឹកប្រាក់សរុបក្នុងរង្វង់3,3,000,000ដុល្លារអាមេរិកកាលពីឆ្នាំ2012ដែលមានការកើនឡើងពី8,800,000ដុល្លារអាមេរិកកាលពីឆ្នាំ2011ហើយទំហំពាណិជ្ជកម្មនៅឆ្នាំ2010របស់ប្រទេសទាំងពីរគឺមានទឹកប្រាក់សរុប1,8,000,000ដុល្លារសហរដ្ឋអាមេរិក